ប្រាសាទតោប្រាសាទក្បាលជ្រូកមានទីតាំងស្ថិតនៅក្នុងភូមិសម្បូរឃុំសម្បូរស្រុកប្រាសាទសម្បូរខេត្តកំពង់ធំប្រាសាទក្បាលជ្រូកកសាងឡើងក្នុងសម័យអង្គរដោយព្រះបាទជ័យវរ្ម័នទី2នៅក្នុងសតវត្សទី8ដើម្បីឧទ្ទិសដល់ព្រាហ្មណ៍សាសនាប្រាសាទតោគឺជាក្រុមប្រាសាទដែលនៅកណ្ដាលក្នុងតំបន់សម្បូរព្រៃគូប្រាសាទនេះមានកំពែងព័ន្ធជុំវិញចំនួន2ជាន់កំពែងខាងក្រៅមានប្រវែង2ម៉ែត្រ4ជ្រុង តាន្ត្រាដួលរលំបាក់បែកមួយផ្នែកធំរីឯកំពែងខាងក្នុងក៏មានស្ថានភាពបាក់បែកផងដែរដែលមានប្រវែង150ម៉ែត្រ4ជ្រុងក្រុមប្រាសាទតោទាំងអស់មានតួប៉មចំនួន43ប្រាសាទប៉ុន្តែសប្តាហ៍ថ្ងៃនេះមានចំនួនតែមួយប្រាសាទដែលមានរូបរាងគឺប្រាសាទតោនេះតែម្ដងក្រៅពីនោះឃើញតែសំណល់ទីទួលដោយដំបូកនិងឃើញសតួថ្មខ្លះមូលហេតុដែលធ្វើឲ្យប្រាសាទនៅក្នុងក្រុមប្រាសាទតោក៏ដូចជាប្រាសាទដទៃទៀតនៅក្នុងតំបន់សម្បូរព្រៃគោកដោយសារកត្តាចំនួន3ដូចជាទី1កត្តាធម្មជាតិទី2គឺកត្តាមនុស្សបំផ្លាញនិងទី3ដោយសារកត្តាសង្គ្រាមនៅក្នុងឆ្នាំ1970ក្រុមប្រាសាទនៅតំបន់សម្បូរព្រៃគោកគឺកសាងឡើងក្នុងរជ្ជកាលព្រះបាទឥសានវរ្ម័នទី1ឆ្នាំ616ទៅ638នៃកសព្រះអង្គបានតាំងរាជធានីនៃឥសានបុរៈដែលត្រូវនឹងរមណីយដ្ឋានសម្បូរព្រៃគោកដែលឡែកប្រាសាទតោកសាងឡើងនៅចុងសតវត្សទី8និងដើមសតវត្សទី6ក្នុងរាជរជ្ជកាលព្រះបាទជ័យវរ្ម័នទី2ដែលព្រះអង្គយាងចុះពីភ្នំគូលែនហើយមកកសាងនិងរៀបចំនៅទីនេះនៅពេលចូលដល់មុខប្រាសាទនឹងឃើញមានតោចំនួន2ឈរអមសង្ខាងកម្មចិន្តាដោយរូបតោទាំងពីរនេះមានរូបរាងខុសពីរិស័ទសីហៈនៃប្រាសាទនានាក្នុងព្រះរាជាណាចក្រកម្ពុជាព្រោះដោយសារតោនេះមានសក់រុញៗមើលទៅហាក់ទៅដូចជាមានអំណាចនេះមានន័យថាព្រះបាទជ័យវរ្ម័នទី2ចង់បង្ហាញឫទ្ធិចេស្តារបស់ព្រះអង្គក្នុងសម័យកាលនោះដែលព្រះអង្គមានស្នាមប្រហិតរំដោះប្រជារាស្ត្រនិងទឹកដីឲ្យរួចពីគ្រប់គ្រងរបស់ជ្វានិងធ្វើឲ្យប្រទេសជាតិសន្តិភាពឡើងវិញប្រាសាទតោសង់ឡើងអំពីឥដ្ឋថ្មភក់មានកម្ពស់1គីឡូម៉ែត្រមានរាងចតុកោណកែងនិងកសាងឡើងដើម្បីឧទ្ទិសដល់ព្រាហ្មណ៍សាសនាប្រាសាទតោមានកាំជណ្ដើរចំនួន7កាំនិងមានកម្រាលជើងជណ្ដើរជារាងត្របាក់ផ្កាឈូកមួយសន្លឹកជាទូទៅប្រាសាទនៅតំបន់សម្បូរព្រៃគោកនេះភាគច្រើនមានកម្រាលនៅកាំជណ្ដើរមានរាងជាត្របាក់ផ្កាឈូកមួយសន្លឹកនិងមានកាំជណ្ដើរ3កាំនេះដោយសារប្រាសាទនេះកសាងឡើងដើម្បីឧទ្ទិសដល់ព្រាហ្មណ៍សាសនាតាមជំនឿព្រះរាជាដែលយាងមកជាន់កម្រាលនេះត្រូវលាងព្រះបាទនិងលាងបាបលួចរាល់ហើយទើបអាចឡើងទៅធ្វើពិធីទឹកមន្តបានចំណែកឯប្រជារាស្ត្រមិនអាចឡើងតាមច្រកនេះបានឡើយគឺបានតែត្រឹមតាមស្នាមទ្រនានៅខាងក្រៅប្រាសាទតែប៉ុណ្ណោះចំណែកឯកាំជណ្ដើរ3កាំវិញមានជំនឿថាតំណាងឲ្យឋានទាំង3កាំខាងលើតំណាងឲ្យស្ថានលើកាំកណ្ដាលតំណាងឲ្យស្ថានកណ្ដាលកាំក្រោមតំណាងឲ្យស្ថានក្រោមដោយឡែកប្រាសាទតោដែលមានកាំជណ្ដើរ7កាំពីព្រោះប្រាសាទតោជាប្រាសាទកសាងក្នុងសម័យអង្គរដែលមានការលាយឡំគ្នារវាងព្រះពុទ្ធសាសនានិងព្រាហ្មណ៍សាសនាចំណែកនៅតាមជញ្ជាំងទាំងអស់នៃប្រាសាទមានប្រាសាទអណ្ដែតឬប្រាសាទគំរូតាមជញ្ជាំងទាំងអស់ទិសបានជាគេនិយាយថាប្រាសាទនៃជញ្ជាំងជាប្រាសាទអណ្ដែតដោយសារនៅខាងក្រោមប្រាសាទមានសត្វដែលមានស្លាបទ្រប្រាសាទឲ្យផុតពីដីចំណែកប្រាសាទនៅតាមជញ្ជាំងជាប្រាសាទគំរូដោយសារតែប្រាសាទទុយនេះមានស្ថានដោយប្រាសាទធំដែលមានផ្ដែហៅជាងសសរពេកនិងរូបទេពនៅខាងលើសសរដែលទួលទ្របផ្ដែប្រាសាទថ្មីនេះធ្វើអំពីស៊ីម៉ងដែលកសាងដោយអភិរក្សអង្គរអភិរក្សសម្បូរព្រៃគោកនិងសហគមន៍នៅខាងតំបន់នៅឆ្នាំ1995ចំណែកផ្ដែនៅខាងលើជាផ្ដែក្នុងរចនាប័ទ្មព្រៃក្មេងនិងរចនាប័ទ្មកំពង់ព្រាសម័យមុនអង្គរ